អង្គក្លេសទាំងអស់ងើបក្បាលទីក្រុងតូចអង្គក្លេសទាំងអស់ឈើស្អាតពុកខ្យល់បិចបំបែកក្រដាស15ឆ្នាំកិននីរួចហើយតែកុំបង្ហាញសញ្ញាទាំងអស់ធ្វើជាទីក្រុងតូចក៏គ្រប់គ្រាន់លោកគ្រូកូនសិស្សបើកទ្វារឈាមចូលកញ្ចប់ភ្លឺហើយល្អណាស់ចាប់ពីថ្ងៃនេះអ្នករំលងការប្រឡងខាងក្រៅចូលរៀនក្នុងសាលាផ្ទាល់ចូលសាលាក្នុងទើបមានសិទ្ធិហាត់វិធីច្បាំងពិតសត្វរុយភ្នំព្រើទីបំផុតនឹងដុសក្រញាំកូនសិស្សធ្វើតាមបង្គាប់មកជាមួយខ្ញុំទៅសាលាក្នុងស៊ូជួនអ្នកក៏មកដែរផ្លូវបុរាណចង់បានដូចសង់អគារខ្ពស់ឈរជើងគឺដុតឈាមពេលគ្រឹះរឹងមាំហើយទើបអាចឡើងទៅហាត់វិធីចង់ប្រើវិធីត្រូវផ្សំជាមួយវិធីដកដង្ហើមពិសេសខ្ញុំមិនអីទេឈុតនេះឈរជើងងឹតមានវិធីដកដង្ហើមកម្រិតងឹតនិងវិធីច្បាំង36ឈ្មោះមេឃងឹតអស់សិល្បៈនេះមិននិយាយឥតប្រយោជន៍ស្គាល់តែ8ពាក្យបំបែកឆ្អឹងទីងសរសៃមួយវីឃើញឈាមហាត់វាដើម្បីបញ្ចប់គូប្រកួតក្នុងស្ថានភាពស្លាប់ស៊ូជួនស្បះមែងមើលឲ្យច្បាស់វិធីនេះហៅថាបំបែកមាសក្នុងគ្រាអាសន្នសំដៅទៅលើពួកអ្នកស៊ើបការចំណុចសំខាន់គឺវាចំចំណុចខ្សោយដែលគេត្រូវការពារមួយវីដកសមត្ថភាពតបហុកហ្វ័នជាវិធីក្រញាំថាពលឬអត់គឺអាស្រ័យលើការចូលតាមចន្លោះពេលប៉ះចំចំណុចស្លាប់ហើយបំពង់គឺត្រឹមតែប៉ឹងផ្លែតរៀនពីក្រដាសវារៈពេកនិយាយពីភាពចាស់ទុំភាពអាក្រក់និងការចាប់ចង្វាក់ខ្ញុំនៅឆ្ងាយណាស់36ជំហានទើបចាំបានប៉ុន្មានចាំទាំងអស់ហាត់មួយផ្លែតមើលបាត់ឆ្លាតណាស់មើលទៅខ្ញុំគិតត្រូវអ្នកឆ្លាតខាងវិធីច្បាំងខ្លាំងស៊ីធីជាទេពកោសល្យ36វិធីនេះស្មុគស្មាញណាស់ខ្ញុំហាត់យូរទើបចាំបានស៊ូហេនអ្នកឆ្លាតប៉ុន្តែទើបចាប់ផ្ដើមហាត់វិធីសម្រាប់វិធីនេះនៅដូចគំរូពេកសូមលោកគ្រូណែនាំគំរូគឺធ្វើតាមលំនាំមិនទាន់មានភាពបត់បែនហាត់វិធីច្បាំងគឺហាត់ចិត្តអាក្រក់នៅខាងក្រៅប្រយុទ្ធពិតមិនមានច្បាប់ល្ខោនទេហាត់លំនាំល្អប៉ុណ្ណាបើគ្មានចិត្តអាក្រក់ជួបអ្នកច្បាំងពិតក៏ស្លាប់ពេលប្រយុទ្ធពិតត្រូវប្រើវិធីលឿនបំផុតនិងខុសខើបំផុតវិធីណាដែលបញ្ចប់គូប្រកួតបានគឺល្អលោកគ្រូនិយាយត្រូវនេះហើយជាការពិតសម្រាប់រស់ចាប់ពីថ្ងៃស្អែកអ្នកនៅសាលាក្នុងហាត់ជាមួយស៊ូជួនវៃចៅកុំភ្លេចមូលដ្ឋានរាល់ថ្ងៃត្រូវហាត់មូលដ្ឋានដើម្បីទាញថាមពលកញ្ចប់ភ្លឺបីយ៉ាងហាត់ឈាមរួចហាត់ឆ្អឹងរួចហាត់សរសៃវិធីវិទ្យាដូចឡើងភ្នំអ្នកទើបដើរជំហានដំបូងចាំថាកុំមានមោទនភាពកុំលោតឆ្ងាយពេកកូនសិស្សចាំទុកការព្រៀនប្រដៅហេបងត្រឡប់មកវិញហើយហេនេះពងងាន់មេមន់ចាស់ពងហើយម៉ាក់ថាវាខ្លាចគេដាំថ្ងៃនេះវាពងមួយឲ្យបងឯងឲ្យម៉ូម៉ូទៅវិញម៉ូម៉ូញ៉ាំមិនបានទេម៉ាក់ថាបងហាត់វិជាត្រូវការធ្វើអ្វីធំត្រូវញ៉ាំពងមាន់បំពន់អូយហេអេកូនស្រីម្នាក់នេះស្អាតណាស់នាំមេដោះចូលទៅក្នុងបន្ទប់ចាក់សោតទ្វារឲ្យល្អហើយខ្ញុំនឹងដោះស្រាយនៅទីនេះបងធំប្រយ័ត្នផងអញយកដំបងនេសាទរបស់បងមកទៅហើយអ្វីមិនឃើញមានដំណឹងទៀតត្រីដែលឲ្យអញយកទៅឲ្យណៃណាបងទាំងពីរយកខុសហើយព្រោះតែកន្លះខែនេះត្រូវនឹងការប្រឡងនៅសាលាគុណខ្ញុំហាត់ប្រាណទាំងយប់ទាំងថ្ងៃមិនហ៊ានខ្ជិលច្រអូសទេទើបភ្លេចការងារនេសាទត្រីអាហ្នឹងកុំយកឈ្មោះសាលាគុណមកសង្កត់គេអីអញគិតថាខ្ញុំមិនដឹងច្បាប់សាលាគុណអញទេគ្រាន់តែជាសិស្សក្រៅសាលាប៉ុណ្ណោះក៏ហ៊ានយកឈ្មោះសាលាមកបំផិតគេទៀតសាលាគុណមិនព្រមចូលរឿងជាមួយពួកយើងក្លឹបនៀកមាសនិងបងម៉ាទេដោយសារតែអញម្នាក់ប្រាប់ឲ្យចំទៅឯងមានសំណាងអីចាប់បានត្រីវេទមន្តហើយចង់យកទៅបដូរសៀវភៅគុណបងម៉ាក៏ចាប់អារម្មណ៍ដែរប៉ុន្តែគាត់ជាមនុស្សធំមិនចង់រករឿងជាមួយក្មេងទេគាត់ឲ្យពេលអញ2ថ្ងៃប្រគល់ត្រីវេទមន្តមកហើយរឿងដំបងនេសាទនឹងត្រូវបញ្ចប់បងទាំងពីរយកទេត្រីវេទមន្តមិនមែនជាថ្មនៅមាត់ទន្លេទេដែលចង់រកក៏រកឃើញ
តែពីថ្ងៃប៉ុណ្ណោះឲ្យខ្ញុំទៅរកត្រីវេទមន្តពីណាឲ្យបងម៉ាកុំធ្វើជាគួរឲ្យអាណិតតែពីថ្ងៃទេបើពីថ្ងៃក្រោយមិនឃើញត្រីវេទមន្តទេហាហានៅក្នុងទីក្រុងខាងក្រៅនេះក្លឹបនាគមាសចង់សម្លាប់អ្នកណាគ្មានអ្នកណាការពារបានទេពេលនោះម្ដាយឯងនិងកូនស្រីតូចនោះកុំបន្ទោសបងថាមិនចេះអាណិតស្រីស្រីអីហ្នឹងហាហាហាអាហូយើងទៅហាហាហាម៉ាសៀនយ៉ាងនឹងឆ្កែឆ្កួតពីក្បាលនេះរបស់ក្លឹបនាគមាសប្រមាថមើលងាយអ្នកម្ដាយខ្ញុំនិងប្អូនស្រីខ្ញុំឯងទាំងអស់គ្នាសុំនឹងស្លាប់ហើយព័ត៌មានថ្ងៃនេះត្រូវបានធ្វើបច្ចុប្បន្នភាពព័ត៌មានទី1ម៉ាសៀនយ៉ាងសន្និដ្ឋានថាឯងដឹងវិធីរកត្រីវេទមន្តក្រោមទឹកបើមិនប្រកូលទេគាត់នឹងសម្លាប់គ្រួសារឯងទាំងអស់ព័ត៌មានទី2យូជឺសមាជិកក្លឹបនាគមាសត្រូវបានម៉ាសៀនយ៉ាងបញ្ជូនមកតាមដានឯងឥឡូវកំពុងស្ទាក់នៅផ្លូវហុយស៊ូប៉ាន់ស្មានថានឹងត្រឡប់ទៅកន្លែងស្នាក់នៅវិញនៅម៉ោងជូព័ត៌មានទី3ទៀនអ៊ឺហ៊ូក៏ត្រូវបានបញ្ជូនដែរឥឡូវស្នាក់នៅទីក្រុងខាងក្រៅម៉ាសៀនយ៉ាងគិតខុសទាំងស្រុងតែចៃដន្យឲ្យទីត្រូវថាខ្ញុំមានអាកំបាំងតែគ្រាន់តែជាស្រមោចពីក្បាលដែលមិនទាន់បើកច្រកឈាមខ្យល់ក៏ហ៊ានព្រុសដាក់ខ្ញុំរីត្រីងឹតខ្យល់បក់ខ្លាំងជាពេលល្អសម្រាប់សងសឹកយប់នេះដូចមានទេវតាជួយឈ្នះបានចិត្តពីតើបូករួមទាំងប្រាក់រង្វាន់ពីបងម៉ាទើបគ្រប់គ្រាន់ទិញថ្នាំឈាមរួចហើយហាហាហាបើបើកច្រកឈាមធំបានអញក៏អាចក្លាយជាមនុស្សសំខាន់បានដែរអាសែនមិនចេះគិតទេចាំឲ្យគាត់ត្រូវសម្ពាធឲ្យប្រកូលត្រីវេទមន្តពេលនោះខ្ញុំនឹងអ៊ឺហ៊ូនឹងចាប់គ្រួសារគាត់ទាំងអស់បាក់ម្រាមដៃម្ដាយគាត់ពីម្រាមមិនខ្លាចគាត់មិនព្រមប្រាប់ទេនិងប្អូនស្រីគាត់ស្អាតដូចទឹកអណ្ដូងនាងឈ្មោះជីបងស្រីឈ្មោះជីអ្នកបម្រើក៏ឈ្មោះជីដែរកណ្ដាលអាធ្រាត្រងាកមករកគ្នាហ៊ានប៉ះពាល់ម៉ូម៉ូឯងមិនអាចលើកលែងទោសបានទេគម្លាតរវាងមនុស្សធម្មតានិងអ្នកប្រយុទ្ធគឺដូចជាមេឃនិងដីគាត់គ្មានពេលសំបីតែប្រតិកម្មស្នាមក្រញាំរបស់អ្នកជ្រើសរើសដោយស្ថានសួគ៌គឺប្លែកពេកបើនៅទីនេះមុខជាត្រូវគេតាមរកឃើញឮថាក្លឹបរនពោកំពុងដណ្ដើមទឹកដីជាមួយក្លឹបនាគមាសជាសុបិនទេដោយសារតែគុណដែកនេះខ្ញុំទៀនអ៊ឺហ៊ូនៅក្នុងក្លឹបនាគមាសនេះក្រៅពីមេក្លឹបនិងអ្នកជំនាញពន្លឺប៉ុន្មានអ្នកគ្មានអ្នកណាអាចធ្វើបាបខ្ញុំបានទេអ្នកណាហ៊ានចេញមកហ៊ានប្រកួតខ្ញុំផ្ទាល់ខ្ញុំនឹងបំបាក់ឆ្អឹងអ្នកពីរបីដុំអូអត់ល្អទេគឺអ្នករំកញ្ចក់មិនដឹងជាមិត្តភក្តិណាទេខ្ញុំឈ្មោះទៀនអ៊ឺហ៊ូមកពីក្រុមមីស្នាកសូមនិយាយល្អភ្នែកខ្ញុំគ្មានអ្វីសោះមិនចម្លែកទេដែលទៀនអ៊ឺហ៊ូអាចទប់ទល់នឹងការវាយមួយរបស់ខ្ញុំដឹងថាហាត់សិល្បៈរឹងនេះបើចាំបន្តិចទៀតដើម្បីប្រមូលពិន្ទុព័ត៌មាននឹងធ្វើឲ្យសិល្បៈឆ្អឹងដែកនេះពេញលេញពេលនោះខ្ញុំមានព្រានអន្ត្រីស្ថានសុខដែលមានសិល្បៈឆ្អឹងដែកនិងមានសញ្ញាពីការពារជីវិតមួយទៀតវិធីការពារនេះពិតជាសំនឹងខ្ញុំទេក្រុមមីស្នាកឈួតតាំងពីព្រឹកយប់មិញគេសម្លាប់មនុស្សគេសាកសពនៅមុខទីស្នាក់ការអូប្រកាសជាក្រុមរលកអាក្រក់ធ្វើគេតែងតែឆ្លោះគ្នា
មែនហើយកៅហ្វូពីក្រុមមានស្នាកប្រមូលមនុស្សតាំងពីព្រលឹមទៅវាក្រុមរលកអាក្រក់ស្រែកថាឲ្យក្រុមរលកអាក្រក់សងថ្លៃតែក្រុមរលកអាក្រក់មិនទទួលស្គាល់ថាគេដាក់បន្ទុកមេក្រុមរលកអាក្រក់ចេញដៅមិនចង់យកបន្ទុកគេទេគាត់សប្បាយចិត្តណាស់មិនត្រឹមតែមិនខ្លាចថែមទាំងចំអកកៅហ្វូនៅតាមផ្លូវអំពាវនាវឲ្យអ្នកដែលត្រូវក្រុមមានស្នាកជិះជាន់រួមគ្នាប្រយុទ្ធក្រុមធំពីរប្រយុទ្ធគ្នាតាមផ្លូវរហូតដល់ងឹតសូន្យសឿនបងជួបបងហាក់ដូចជាដំណឹងបាត់ទៀនឪហ៊ូមិនទាន់លេចធ្លាយមិនអីទេឲ្យទឹករលកនេះនៅរយៈបន្តិចទៀតល្អសម្រាប់ខ្ញុំយប់មិញត្រឡប់ទៅប្រព័ន្ធបានវិភាគពីសាកសពមិនត្រឹមតែធ្វើឲ្យសស្រមោយិនពេញលេញថែមទាំងរុញកម្រិតដល់កំពូលហាត់ឆ្អឹងគិតថានឹងយកតែចំណេះដឹងមកពិតមិននឹកស្មានថាគ្រាន់តែហាត់សពី3ដងឈាមក៏កើនឡើងមួយកំណាត់តាមល្បឿននេះកំពូលហាត់ឆ្អឹងនឹងចំណាយពេលតែ 3-4 ខែផ្លូវសិល្បៈសម្រាប់ខ្ញុំគ្មានឧបសគ្គទៀតទេយូឆេពិតជាបាត់ទីនៅហ៊ូខ្ញុំទៅមើលនៅយេស៊ីហ្វាងមិនឃើញមនុស្សមានឈាមក្នុងរោងកុននិងស្នាមប្រយុទ្ធនៅលើដីប្រហែលជាគ្រោះថ្នាក់ធំមែនទេក្រុមរលកអាក្រក់ធ្វើដោយចិត្តណាប្រកួតកៅហ្វូមិនអាចទេបើក្រុមរលកអាក្រក់ធ្វើហេតុអ្វីមានតែសាកសពយូឆេតែទីនឪហ៊ូមិនឃើញរស់ឬស្លាប់ម្សិលមិញខ្ញុំទៅឲ្យគេទៅដាក់សម្ពាធក្មេងឈ្មោះសឿនយប់នោះក៏មានរឿងក្នុងលោកនេះមានរឿងចៃដន្យបែបនេះទេអ្នកថាក្មេងសឿនធ្វើមិនអាចទេគាត់នៅសាលាប្រដាល់ពីរបីថ្ងៃមិនមែនគាត់ទេតាមខ្ញុំឃើញប្រហែលជាក្មេងនោះយករូបមន្តនេសាទត្រីពិសេសទៅថ្វាយមេស៊ុងហ្វឹងស្រីនោះបានប្រយោជន៍ជួយគាត់កាត់ផ្តាច់បញ្ហាបើដូច្នេះពិតជាសមហេតុផលបងប៉ុន្មានថ្ងៃទៀតជាថ្ងៃជ្រើសរើសអ្នកយាមរបស់សមាគមពាណិជ្ជកម្មនិងគ្រួសារធំទើបអ្នកគ្រប់គ្រងម្នាក់ឲ្យអ្នកនាំសារយកបញ្ជីឈ្មោះមកថានឹងមកសាលាប្រដាល់យើងដែរសាកល្បងបងប្អូននៅសាលាខាងក្រៅយើងមិនទាន់មានសិស្សហាត់ឈាមថ្មីទេហេតុអ្វីត្រូវមកអ្នកនាំសារថាបើខកខានទេពកោសល្យម្នាក់ទៀតគេមិនអាចទទួលខុសត្រូវបានសាលាប្រដាល់ម៉ៃមានសិស្សឈ្មោះសឿនចូលរៀនតែ10ថ្ងៃប៉ុណ្ណោះបើទ្វារកញ្ចប់ភ្លឺត្រូវម្ចាស់សាលាម៉ៃទទួលចូលសាលាខាងក្នុងភ្លាមឥឡូវទៅពិនិត្យឲ្យខ្ញុំចង់បានព័ត៌មានលម្អិតរបស់គាត់នាមត្រកូលសេងចូលមន្ទីរពេទ្យជាង10ថ្ងៃគ្មានរឿងអីទេមិនបាច់គិតទេក្រៅពីកូននោះតើមានអ្នកណាទៀតយូជឺនឹងទៀនឪហ៊ូក៏ច្បាស់ជាធ្លាក់ក្នុងដៃគាត់ដែរបងថ្លៃប្រយ័ត្នពាក្យសម្ដីកុំបារម្ភកូននោះប្រកាសជាមានអាចកំបាំងប៉ុន្តែគាត់បានបំបីកម្រិតហើយទៀនឪហ៊ូច្បាស់ជាត្រូវគាត់សម្លាប់ដូច្នេះមិនបាច់ឲ្យតម្លៃទេបើយករូបមន្តសម្ងាត់មកដាក់ថ្លៃតើអាចសុំថ្លៃខ្ពស់បានទេយើងបានប្រើវិធីទាំងនោះហើយបើជាអ្នកតើអ្នកជឿទេរឿងនេះត្រូវគិតវែងកុំប្រញាប់សាកល្បងដោយឥតប្រយោជន៍ប៉ុន្តែបើត្រូវធ្វើសកម្មភាពត្រូវរកឱកាសវាយប្រហារដោយកម្លាំងគោលាន់បងថ្លៃនិយាយត្រូវណាស់តើត្រូវរាយការណ៍ទៅគ្រូទេគ្រូកំពុងព្យាយាមបំបីកម្រិតកម្ពូលមិនអាចរំខានបានទេព័ត៌មានថ្ងៃនេះត្រូវបានធ្វើបច្ចុប្បន្នភាពហើយព័ត៌មានទី1ឆ្អឹងដាច់មកពីរដ្ឋជីដែលជាគេដំណើរសម្ងាត់របស់ឡុងយ៉ាងជុនបញ្ជូនដោយទៀនឪហ៊ូនិងទៀនភីងអានទៀនភីងអានឡុងសៀងជុនឈ្នះ100នាក់មានបទពិសោធន៍យូរក្នុងសមរភូមិកម្រិតលីនជីនទៀនឪហ៊ូពិតជាមានសាវតាមែនអ្នកហាត់ភ្លេងនេះគឺជាអ្នកសម្រាប់កម្រិតមៀងជាងកម្ពូលព័ត៌មានទី2ម៉ាស៊ីនយ៉ាងនិងហ្វុងសៀវប៉ាវបានបញ្ជាក់ថាធ្លាក់ក្នុងដៃអ្នកទាំងពីរនាក់ប៉ុន្តែអ្នកទាំងពីរបានស្បោះដាក់បណ្ដាសាខ្លាចថាអ្នកនឹងបង្ខំឲ្យប្រគល់រូបមន្តចាប់ត្រីវេទមន្តទៅមីស៊ុងហ្វុងអ្នកទាំងពីរសម្រេចចិត្តទ្រាំទ្រនេះជាផែនការបង្អង់ពេលចាំតែអ្នកសម្រាប់ការប្រុងប្រយ័ត្ននិងវាយប្រហារដោយកម្លាំងគោលាន់ដឹងច្បាស់ហើយនៅចំពោះមុខមនុស្សជាង30នាក់ក្នុងទីធ្លាខាងក្រៅបានបោះជំហានចូលមីងដំណឹងនេះមិនអាចលាក់បានទេព័ត៌មានទី3ខាងជើងពីលីជំរៅភ្នំដាលីមានធម្មពលធម្មជាតិលាក់ទុកសត្វមន់វេទមន្តពណ៌បៃតងនិងសុទ្ធវេទមន្ត3គ្រាប់ដែលមិនទាន់ញ៉ាស់នៅក្នុងសម្បុករបស់វាភ្នំដាលីបើអាចយកសុទ្ធវេទមន្តបានកម្រិតសមត្ថភាពប្រកាសជាកើនឡើងយ៉ាងខ្លាំងព័ត៌មានទី3ធ្វើបច្ចុប្បន្នភាពនៅភ្នំដាលីមានសត្វវេទមន្តច្រើនយប់មិញមានសត្វមន់ពណ៌បៃតងមួយទៀតមកការពារសម្បុកហេតុអីក៏មានមួយទៀតមកដល់មួយអាចបានពីរចុះបើវាមិនឈ្នះត្រឡប់ទៅសាលាវិញអញ្ជើញគ្រូនិងបងទី2ចូលព្រៃជាមួយគ្នាកុំប្រញាប់ទៅស្វែងយល់ស្ថានភាពជាមុនសិនទើបសម្រេចចិត្តទោះបីមិនអាចឈ្នះជាមួយកម្លាំងខ្ញុំឥឡូវការរត់គេចគួរតែមិនពិបាកទេអ្នកប្រមាញ់ក្រៅក្រុងមិនហ៊ានចូលជ្រៅទេបងប្អូនថ្ងៃនេះខ្ញុំនឹងចូលទៅមើលរកឃើញហើយ
លឿនណាស់មកល្អណាស់ឈប់សត្វឆ្លាតណាស់មិនខាតដែលស្រូបយកធម្មពលធម្មជាតិចេះរងចាំវាឆ្មក់ឱកាសល្អនេះជាអ្វីដែលអ្នកជ្រើសរើសដោយខ្លួនឯងឈាមរត់ខ្លាំងណាស់ពោះមិនឃ្លានទេតែមានអារម្មណ៍ចង់ស៊ីឆាវភ្លាមបានសັບវេទមន្ត2យកទៅសាលាវិញដូចជាកាន់ឥតមាសដើរកាប់ផ្សារមនុស្សច្រើនភ្នែកច្រើនប្រកាសជានាំមកនៅគ្រោះថ្នាក់ធំអេញ៉ុងដុតភ្លើងស៊ីមួយនៅទីនេះហាំស៊ីកូនតូចទុកមួយទៀតយកទៅវិញប្រាប់ថាមានមន់វេទមន្តរបួសធ្លាក់ពីលើមេឃខ្ញុំទៅប្រឃើញសំហេតុផលណាស់ក្តៅមិនត្រឹមត្រូវទេឈាមរបស់ខ្ញុំទៅណាអស់ទុកខ្ជិះខ្ជីថ្នាំក៏គួរតែនៅសល់ពី 3% ដែរហេតុអ្វីឈាមមិនកើនឡើងសោះវ័យជំទង់នេះមិនមែនឥតប្រយោជន៍ទេអញ្ចឹងទេឈាមក្នុងវ័យជំទង់មិនបាត់ទេតែត្រូវប្រព័ន្ធទាញយកទៅបដូរជាពិន្ទុព័ត៌មានឈាមបាត់ក៏អាចបំពេញវិញបានតែពិន្ទុព័ត៌មាននេះអាចទម្លុះឧបសគ្គដើម្បីព្យាករបានជារបស់អស្ចារ្យរកឃើញវិជាគុណអាចព្យាករបានសៀនយើងជួងតែចង់ព្យាករទេការព្យាករលើកមុនគ្រប់គ្រាន់ឲ្យខ្ញុំវឹកហាត់ដល់កម្ពុជាឆ្អឹងតែពេលនេះខ្វះពេលវឹកហាត់ឈាមមិនមែនខ្វះការយល់ដឹងទេធានឪហូជាអ្នកថ្នាក់ទាបវឹកវិធីនេះហើយទ្រាំនឹងការវាខ្ញុំមួយដងបើខ្ញុំព្យាករវាដល់ពេញលេញនឹងមានសន្លឹកជីវិតបន្ថែមរកឃើញវិជាគុណថៃគូកុងតែចង់ព្យាករទេអ្នកចិត្តនឹងវិជារឹងនេះវាតម្រូវថ្ងៃដើម្បីវឹកសាច់ដល់ឆ្នាំទី3ឈានដល់ដំណាក់ស្ពាន់7ឆ្នាំស្ពាន់ពេញលេញឆ្នាំទី9វឹកដល់ដំណាក់ទី2ឆ្អឹងដែកឆ្អឹងរឹងដូចដែកឆ្នាំទី14វឹកពេញលេញឆ្អឹងរឹងដូចដែកអស់ពីកម្លាំងអាចទប់អ្នកវឹកឆ្អឹងបានឆ្នាំទី15យកកម្ពុជាភ្លាមយកវិជារត់ជីងហុងយូឡុងសុបិន15ឆ្នាំពិតតែមួយផ្លែតមានជីងហុងយូឡុងឥឡូវទូប្រឈមអ្នកវឹកឆ្អឹងក៏រួចជីវិតភ្លេចរឿងសំខាន់ស្ទើរនៅក្តៅនៅឡើយបងក្នុងកញ្ជ្រោងរបស់បងមានអីក្លិនឈ្ងុយណាស់មិនមែនយកសាច់ឲ្យមុកទេហាហាហាតែយ៉ាងមុខល្អណាស់បាយទើបឆ្អិនញ៉ាំក្តៅម៉ាក់ខ្ញុំញ៉ាំនៅក្រៅហើយសាលាគុណឲ្យបាយថ្ងៃត្រង់ទៅខ្ញុំយកតែនំមួយគ្រប់គ្រាន់នេះយកមកឲ្យអ្នកទាំងអស់គ្នា
វ៉ោយជើងមន់ធំណាស់ហេហេហេម៉ាក់ព្រឹកនេះមិនឃើញត្រីទេតែចាប់បានមន់ព្រៃពីរតែយ៉ាងឯងវឹកគុណនឿយឯងញ៉ាំទៅកុំបារម្ភខ្ញុំញ៉ាំហើយមេឃចិត្តងឹតខ្ញុំត្រូវទៅសាលាគុណក្នុងកញ្ជ្រោងនៅសល់មួយទៀតយកទៅឲ្យគ្រូមើលអូភ្លេចមានពងមន់ព្រៃ3ឲ្យមេមន់ភ្ញាស់មើលចេញកូនមន់ឬអត់ហាហាហាស៊ិនស៊ីតាថ្ងៃនេះមកយឺតណាស់ទៅចាប់ត្រីឲ្យអស់គ្នាកាន់ឲ្យមមកុំខ្ជិលអេស៊ីតាឯងយកមកពីណានេះមន់ឈៀងជួយរបស់គ្រូសាឆេងជីទេគ្រូសាឆេងជីកាលពីដើមទិញពងមន់ឈៀងជួយពីឆាងជើមកចិញ្ចឹមឥឡូវក្នុងរោងសត្វមាន3-4ក្បាលស៊ីតាឯងនេះមើលទៅដូចចាប់ពីក្រៅមកអ្នកជំនាញដឹងថាมันអាចលក់ទាំងរស់បានទេខ្ញុំទៅដងអូហ៊ូចៃដន្យឃើញវិហារញ៉ៃញ៉ៃធ្លាក់ចូលព្រៃលីខ្ញុំហ៊ានចូលទៅក្នុងភ្នំហើយសម្លាប់វាចោលភ្លាមសាច់នៅល្អឈាមមិនទាន់រលាយប្អូនយកសត្វនេះមកចង់ឲ្យគ្រូជួយធ្វើថ្នាំបំពេញឈាមមែនទេប្អូនមានគំនិតនេះហើយរឿងតូចតាចទេគ្រូតែងតែទន់ភ្លន់ជាមួយសិស្សក្នុងយកតែ1/10ជាថ្លៃឈ្នួលចាំបន្តិចខ្ញុំទៅប្រាប់គ្រូយកមកមើលនេះច្បាស់ជាសត្វព្រៃដ៏មានតម្លៃពីភ្នំដាលីរោមភ្លឺរលោងស្បែករឹងដូចដែកជាសត្វថ្នាក់ទី2ពេញវ័យឈាមខ្លាំងណាស់សំណាងឯងល្អគ្រូសិស្សចង់ដឹងពីថ្នាក់ទាំងនេះកាលពីលើកមន្ត្រីក្នុងប្រាក់ក៏ជាថ្នាក់ទី2ដែរតាមបរិមាណឈាមក្នុងខ្លួនចែកជាថ្នាក់ទី1ទី2ទី3ត្រីព្រៃខ្សោយតែឈាមបរិសុទ្ធថ្នាក់ទី2ថ្នាំពីវត្ថុវិញ្ញាណមានប្រសិទ្ធភាពខ្លាំងសម្រាប់អ្នករងកញ្ចក់តែពេលដល់កម្រិតងឹតថ្នាំធម្មតាលែងមានប្រសិទ្ធភាពមានតែថ្នាំពីត្រីឬសត្វថ្នាក់ទី3ទេទើបអាចជួយឆ្លងកាត់ឧបសគ្គគ្រូក្នុងស្រុកយើងធ្លាប់មានអ្នកចាប់ត្រីថ្នាក់ទី3ទេមានប៉ៃឈីងឆាង18ឆ្នាំមុនគាត់ចាប់បានត្រីគោរងខៀវថ្នាក់ទី3ក្នុងបឹងយូនីអញ្ជើញអ្នកធ្វើថ្នាំពីខ្វាងវូហ្វូធ្វើថ្នាំបំពេញឈាមដោយសារថ្នាំនោះប៉ៃឈីងឆាងបិទខ្លួន2ឆ្នាំកន្លះឆ្លងផុតកម្រិតហួប៉ៃឈីងឆាងជាអ្នកចាស់ទុំគ្រូសាប៉ៃមិនឆ្ងល់ទេដែលគ្រូសាប៉ៃគ្រប់គ្រងស្រុកយើងថែមទាំងគ្រប់គ្រងការដេញថ្លៃចាប់ក្មេងដោយមានអ្នកខ្លាំងកម្រិតហួមិនត្រូវប្រឈមមុខនឹងអំណាចធំបែបនេះដោយឥតប្រយ័ត្នសត្វនេះបើចង់ធ្វើថ្នាំត្រូវការអស់16មុខដើម្បីបន្សាបទើបអាចធ្វើថ្នាំពិសេសបានថ្លៃដើមដបពីថ្នាំរបស់ឯងខ្ញុំយក1/10ជាថ្លៃភ្លើងប្រហែលជាបាន10គ្រាប់កាត់ថ្លៃដើមនឹងចំណាយខ្ញុំនៅសល់សម្រាប់ឯងប្រហែល7ឬ8គ្រាប់ឯងយល់ព្រមទេសិស្សគ្មានការជំទាស់ទេទុករបស់នៅទីនេះថ្ងៃស្អែកមកយកថ្នាំក្រោយផ្ទះសិស្សថ្វាយបង្គំលាចាំបន្តិចអញបើកកញ្ចក់ហើយថ្ងៃស្អែកជាថ្ងៃជ្រើសរើសការងារក្នុងទីក្រុងបើឯងចង់រកលុយថ្ងៃស្អែកនៅសាលាប្រដៅចាំកុំភ្លេចពេលសិស្សយល់ហើយអរគុណគ្រូដែលណែនាំប្អូនសេននេះជាបងថ្នាក់លើទី3ឈ្មោះសៀងយុនទីងជួបគ្នាខ្ញុំទើបត្រឡប់ពីការងារឬបងទី2និយាយពីទេពកោសល្យអាយុ16ឆ្នាំថ្ងៃនេះឃើញឈាមអញរឹងមាំពិតជាមានរូបរាងល្អប្អូនសេនយុនទីងមកសាលាថ្ងៃនេះក្រៅពីស្គាល់ឯងក៏ដោយសារពិធីជ្រើសរើសការងារថ្ងៃស្អែកឯងធ្លាប់ដឹងរឿងនេះទេប្អូនសេនឯងដឹងពីការទៅធ្វើការឲ្យគ្រួសារធំក្នុងទីក្រុងទេដឹងខ្លះផ្លូវក្បាច់កូនត្រូវការលុយច្រើនការហ្វឹកហាត់ឈាមគ្រាន់តែចាប់ផ្ដើមក្រោយមកត្រូវការសាច់និងថ្នាំច្រើនខ្ញុំនឹងបងទី3បងទី4ឥឡូវចុះឈ្មោះនៅក្រុមហ៊ុនដឹកជញ្ជូនក្នុងទីក្រុងឆ្លាស់វេនគ្នាដឹកទំនិញ
ចំណែកបងស្រីទី5ទៅធ្វើអ្នកយាមឲ្យកូនស្រីគ្រូសាលូពិភពលោកគ្រោះថ្នាក់ក្រុមអំណាចច្រើនបងប្រាប់ឯងឲ្យច្បាស់ថ្ងៃស្អែកបើឯងរកកន្លែងមិនពេញចិត្តមកជាមួយបងទៅក្រុមហ៊ុនដឹកជញ្ជូនបងប្អូននៅជាមួយគ្នាកុំឲ្យគេជិះជាន់យើងខ្លាចឯងខាត់បងទុកផ្លូវក្រោយឲ្យឯងបើស្អែកមានអ្នកណាផ្ដល់លក្ខខណ្ឌល្អជាងអ្នកអាចទៅសាឡបងបានខ្ញុំយល់ហើយអរគុណបងសួរថាក្រុមហ៊ុនដឹកជញ្ជូនខាងកាត់ផ្ដល់ប្រាក់ខែប៉ុន្មានក៏ប្រហាក់ប្រហែលសម្រាប់អ្នកហាត់ឈាមប្រាក់ខែគោ3លានក្នុងមួយខែសាច់5គីឡូនិងថ្នាំរឹងឈាមមួយគ្រាប់ពាក់កណ្ដាលខែសុកខ្មៅមួយចានបើដឹកទំនិញបានប្រាក់រង្វាន់1លានបើជប់ចោលទឹកឬមានរឿងបន្ទាប់មកបន្ថែមប្រាក់ខ្លះទៀតជីទូទៅរៀងរាល់ខែបានតែ 4-5 លានប៉ុណ្ណោះគ្រាន់តែគ្រប់គ្រាន់សម្រាប់ហាត់ប្រាណ 4-5 លានបូកសាច់នឹងថ្នាំប្រាក់ខែច្រើនបែបនេះទើបតែគ្រប់គ្រាន់សម្រាប់ហាត់ប្រាណការចំណាយរបស់អ្នកហាត់ឈាមច្រើនជាងអ្វីដែលខ្ញុំគិតបងខ្ញុំមើលថាមានសាលាប្រដាល់ខាងកើតក្នុងទីក្រុងតើវាតាក់ទងនឹងក្រុមហ៊ុនដឹកជញ្ជូនខាងកើតទេមិនត្រឹមតែតាក់ទងទេបងអូនដឹងទេថាគ្រួសារធំទាំង5នៅស្រុកយើងគឺបាយគីឡូហានវាងបាយមានអំណាចគីមានទ្រព្យសម្បត្តិលោកមានអ្នកជំនាញហានជាគ្រួសារអភិជន4គ្រួសារនេះមានអ្នកខ្លាំងឬអំណាចធំនៅសល់តែគ្រួសារវាងដែលមិនដែលបង្ហាញខ្លួនប៉ុន្តែគ្រួសាររតីមិនហ៊ានប៉ះពាល់ទេបងអូនដឹងមូលហេតុទេសូមបងពន្យល់ស្រុកយើងនៅឆ្ងាយមិនសូវរីកចម្រើនប៉ុន្តែ20ឆ្នាំមុនមានមនុស្សធំម្នាក់កើតនៅទីនេះគឺអ្នកកាន់តុបធំនៅបន្ទាយខាងកើតប្រឈមមុខនឹងប្រទេសយួនគឺមេតបខាងកើតសាលាប្រដាល់ខាងកើតក្រុមហ៊ុនដឹកជញ្ជូនខាងកើតភោជនីយដ្ឋានមេតបសុទ្ធតែជាកម្មសិទ្ធិគាត់សិស្សធំនៃសាលាប្រដាល់ខាងកើតឈ្មោះវ៉ាងសួនយ៉ាងជាកូនប្រុសរបស់មេតបមានផ្ទៃខាងក្រោយបែបនេះទោះមេគ្រូសាវ៉ាងមិនចេះប្រដាល់ក៏គ្មានអ្នកណាហ៊ានប៉ះពាល់គ្រូសាវ៉ាងដែរមេតបមានអំណាចទូក្រុមចៅច្រើនប៉ុណ្ណាក៏មិនអាចស្មើបានតើអាចឈ្នះតបរាប់ពាន់អ្នកបានទេនេះហើយជាអំណាចពិតប្រាកដបងអូនសឿនដឹងទេថាហេតុអ្វីយើងខំចូលក្រុមហ៊ុនដឹកជញ្ជូនខាងកើតទូប្រាក់ខែតិចសូមបងប្រាប់គឺដើម្បីស្វែងរកអនាគតមួយមេតបរៀងរាល់ប៉ុន្មានឆ្នាំផ្ញើមនុស្សមកស្រុកជ្រើសរើសអ្នកហាត់ប្រាណក្មេងដែលក្លាហានចូលទៅក្នុងតបសាលាប្រដាល់ខាងកើតនិងក្រុមហ៊ុនដឹកជញ្ជូនជាកន្លែងដែលត្រូវជ្រើសរើសមុនយើងជាអ្នកមកពីថ្នាក់ក្រោមគ្មានគ្រួសារធំគាំទ្របើចង់ទៅឆ្ងាយត្រូវចេញពីអណ្ដូងនេះទៅមើលពិភពលោកធំទូលាយប្អូនការទៅក្រុមហ៊ុនដឹកជញ្ជូនខាងកើតគ្រាន់តែជាជំហានដំបូងយើងរួមគ្នាទីបំផុតចង់ចូលកងទ័ពនាខាងកើតទៅប្រយុទ្ធដើម្បីអនាគតដ៏ភ្លឺស្វាងកងទ័ពនាខាងកើតអញ្ចឹងទេទីអ៊ឺហ៊ូនិងទៀនភីងអានបានចូលកងទ័ពនាខាងកើតតាមរយៈគ្រូសាវ៉ាងទៀនភីងអានមិនត្រឹមតែជាអ្នកហាត់ឈាមថ្នាក់កណ្ដាលទេថែមទាំងជាមេករយអ្នកទៀតខ្ញុំបានសម្លាប់ទីអ៊ឺហ៊ូបើនៅតាមបងទៅកន្លែងគាត់មិនមែនជាការចាប់ខ្លួនឯងទេក្នុងសម័យវឹកវរត្រូវរស់រៀនមុនខ្សែនេះមិនត្រូវបាត់ទេបងមានចិត្តល្អខ្ញុំដឹងគុណណាស់បរោះកាត់មកចង់ចេញទៅក្រៅសាកល្បងប៉ុន្តែខ្ញុំជាមនុស្សវើវាយមិនអាចទ្រាំនឹងវិន័យតឹងរឹងក្នុងតបបានទេខ្លាចខកចិត្តបងសុំទោសនិយាយអីខ្ញុំចង់ចូលសាលាប្រដាល់ណាមួយហាត់ប្រាណខ្លាំងថ្ងៃមុនខ្ញុំបាននឹងអ្នកជំនាញម្នាក់និយាយពីសាលាមួយឈ្មោះទាវហៃឡូឮថាមានអ្នកខ្លាំងច្រើនគួរឲ្យចង់ទៅបងធ្លាប់ទៅពីសាលានេះទេប៉ុន្មានឆ្នាំនេះខ្ញុំដឹកទំនិញស្គាល់សាលាប្រដាល់ក្រុមចៅនិងមនុស្សគ្រប់ប្រភេទនៅខេត្តណានសៀងស្ទើរតែទាំងអស់អ៊ំសិស្សថ្នាក់ក្រោមនិយាយពីវិហារព្យួរសមុទ្រខ្ញុំមិនដែលឮទេខ្ញុំក៏មិនដែលឮដែរអ៊ំសិស្សសែនមិនមែនជាឈ្មោះដែលព្រាមវង្វេងបោកយកស្រាប់ផឹកទេមិនចាំបាច់ជាឈ្មោះបោកទេអាណាចក្រធំរបស់យើងមាន9ខេត្ត36ស្រុកធំធេងណាស់ស្រុកណាងជូគ្រាន់តែជាគ្រាប់ខ្សាច់ក្នុងសមុទ្រប៉ុណ្ណោះវិហារព្យួរសមុទ្រនេះប្រហែលជាក្រុមអំណាចនៅក្រៅខេត្តចាងជូវឬនៅខេត្តផ្សេងទៀតរហូតដល់កន្លែងប្រយុទ្ធនៅរាជធានីមិនដែលលើពីខេត្តផ្សេងទៀតមិនត្រឹមត្រូវទេវិហារព្យួរសមុទ្រមានជំនាញរាក់សិស្សពិតចូលទៅបឹងយងស៊ុយគួរតែជាក្រុមនៅខេត្តចាងជូវបើជាមនុស្សមកពីខេត្តផ្សេងមករកឱកាសពីចម្ងាយហេតុអ្វីបានជាស្លាប់នៅទីនេះឬក៏គាត់ទៅជាមួយអ្នកផ្សេងហើយត្រូវគេដាក់អន្ទាក់សម្លាប់នៅទីនេះចាំមើលឆ្នាំនេះលោកឡុងសៀងជួននឹងមករកមនុស្សនៅស្រុកចាងយួន
កាលពីប៉ុន្មានឆ្នាំមុនមានសិស្សសាលាប្រយុទ្ធយើងទៅហើយឥឡូវមានឈ្មោះខ្លះពេលនោះអាចសុំជំនួយពីគេបានអូនសិស្សសែងថ្ងៃនេះគ្រូសាប៉ៃនិងសាលាប្រយុទ្ធចេញតុងមិនមកទេនៅសរោជីគ្រូសាធំបីហានបានចាត់អ្នកគ្រប់គ្រងមកអញបើកហាត់ឈាមមានទេពកោសល្យល្អខ្ញុំណែនាំឲ្យអញជ្រើសគ្រូសារ៉ូបងមានព័ត៌មានច្បាស់លាស់ទេគ្រូសាអញជាអ្នកជួលដីគ្រូសាប៉ៃហើយគ្រូសារ៉ូនឹងប៉ៃរៀបការគ្នាជាច្រើនចំនួនល្អជាមួយគ្នាម្យ៉ាងរោជាគ្រូសាអ្នកមានអំណាចមានអ្នកខ្លាំងក្នុងកម្រិតហ៊ូហ្វាអង្គុយបើអញជ្រើសរោគេមិនឲ្យអញអន់ចិត្តទេគ្រូសាប៉ៃនឹងរោជាសាច់ញាតិរៀបការមិនឆ្ងល់ទេដែលពួកចាប់ក្មេងដែលល្បីពេញទីក្រុងមិនមានរឿងអីជាមួយស្ថានីយ៍នឹងដៃខ្មៅពួកវាជាពួកតែមួយទាំងអស់អរគុណបងសម្រាប់ការណែនាំចាំខ្ញុំមើលស្ថានភាពហាហាឥឡូវដល់វេនបងហើយដែលជាទូធំឈាមជ្រាបចូលដៅខ្ញុំហាត់ចិត្ត3ឆ្នាំហើយតែមិនអាចវាឲ្យស្មើកម្លាំងគាត់មួយដងបានឈាមជ្រាបចូលដ៏ខ្លាំងវាពីចម្ងាយសត្វចម្លែក15មួយថ្ងៃបើហាត់ឈាមក្មេងនេះមានទេពកោសល្យមិនតិចជាងហុងកាពីឆ្នាំមុនទេខ្ញុំសូមថ្វាយបង្គំបងសែងជំនាញបែបនេះហៅថាថ្វាយបង្គំអ្នកប្រយុទ្ធ 90% នៅស្រុកចាងយូនគួរតែលោតទឹកស្លាប់គ្រូសាររកខ្ញុំខ្វះមនុស្សដូចឯងមួយខែសាច់4តាក់10ជាងឆ្នាំបំពន់ឈាម3ឈុតរៀងរាល់ខែឲ្យឆ្នាំគ្រាប់បំពន់ឈាម1គ្រាប់មិនបាច់ធ្វើការធ្ងន់ទេគ្រាន់តែដាក់ឈ្មោះជាអ្នកគ្រប់គ្រងអានេះរៀងរាល់ខែប្រាក់5តាក់សាច់10ជាងឆ្នាំបំពន់ធំ2ឈុតបូកឆ្នាំគ្រាប់មានជាងធំនិងឆ្នាំគ្រាប់កក់ឈាម1គ្រាប់មិនតែប៉ុណ្ណោះបើអញយល់ព្រមគ្រូសាហេនខ្ញុំនឹងឲ្យផ្ទះស្ងាត់មួយនៅក្នុងទីក្រុងឲ្យអញនិងគ្រូសានៅដោយឥតគិតថ្លៃឲ្យផ្ទះក្នុងទីក្រុងផ្ទាល់លក្ខខណ្ឌនេះឈួតហើយបើនិយាយពីមូលដ្ឋានគ្រប់គ្នាមានអ្វីល្អរៀងខ្លួនតែបើនិយាយពីការផ្ដល់ជូនគ្រូសាជាខ្ញុំមិនដែលចាញ់អ្នកណាទេបងសែនគ្រូសាជាខ្ញុំសុកចិត្តឲ្យប្រាក់8តាក់សាច់12ជាងឆ្នាំបំពន់3ឈុតបុកឆ្នាំគ្រាប់ឈាមបៃតង1គ្រាប់ដែលផលិតពីសត្វព្រៃកម្រិត2សូមឲ្យបងសែនទៅកោះយូនយីនៅបឹងយូនស៊ុយធ្វើជាអ្នកត្រួតពិនិត្យហើយឲ្យទុកឈើមួយគ្រឿងឲ្យអញប្រើកោះយូនយីនៅជិតកន្លែងសិស្សពិតនៃវិហារព្យូសមុទ្របើចែវទុកទៅអត់លើសពី2ម៉ោងទេក្នុងបឹងយូនស៊ុយមានសត្វចម្លែកនិងចៅសមុទ្រច្រើនទៅតែម្នាក់ឯងប្រថុយខ្លាំងតែបើពាក់ស្បែកអ្នកត្រួតពិនិត្យគ្រូសាជីអាចដើរល្បាតដោយបើកចំហហើយយកមរតបានគ្រូសាជីបានឲ្យការផ្ដល់ជូនល្អបំផុតរួចហើយនៅគិតអីទៀតជ្រើសគ្រូសាជីទៅបងសែនឯងនៅក្មេងមិនទាន់ដឹងចម្រៅទឹកក្នុងលោកនេះទេរកខ្ញុំសូមណែនាំឯងដោយចិត្តល្អទៅកោះពុកនោះពិតមែនខ្លាចទៅហើយគ្មានត្រឡប់មកវិញទេអូនចាំងយួនក្នុងស្រុកយើងធ្លាប់មានទេពកោសល្យ5នាក់តែឯងដឹងទេហេតុអ្វីបានជាឥឡូវនៅសល់តែ4នាក់លួយអ៊ីនអញឆ្កែចាស់ហ៊ានអីថ្ងៃនេះបងនឹងនិយាយឲ្យច្បាស់ទេពកោសល្យទី5ជីខ្វាន់ណានត្រូវគ្រូសាជីបញ្ជូនទៅកោះយូនស៊ីលទ្ធផលត្រូវឈានជន់ប៊ូចាប់បាននៅចំពោះមុខគ្រប់គ្នាស្លាប់យ៉ាងអាម៉ាស់ហាចំនួនរវាងគ្រូសាលូនិងជីជ្រៅជាងអ្វីដែលខ្ញុំគិតតែឥឡូវនេះល្អបើខ្ញុំទទួលការងារនេះការជួយដូចជាដឹកជញ្ជូនក្នុងរដូវរងានឹងធ្វើឲ្យគ្រូសាជីទុកចិត្តខ្ញុំទាំងស្រុងឈានជន់វូហ៊ានសម្រាប់ទេពកោសល្យឲ្យគ្រូសាជីនៅចំពោះមុខនោះជាក្រុមនោះហើយនៅលើបឹងយូស៊ុយសុទ្ធតែជាពួកចៅសមុទ្រពីបរទេសជាមនុស្សកាចសាហាវលីថាអ្នកសម្រាប់ទេពកោសល្យឲ្យគ្រូសាជីជាព្រះសង្ឃអាក្រក់ដែលចាក់ចេញពីពុទ្ធសាសនាកាលពី10ឆ្នាំមុនជាអ្នកជំនាញដំណាក់កាលងឹតឥឡូវកាន់តែជ្រើមើលមិនឃើញអូជីខ្វាន់ណានពូកែណាស់អាយុមិនដល់20ក៏ដល់កម្ពុជានៃដំណាក់កាលមីងជីនៅតែត្រូវស្លាប់យ៉ាងអាក្រក់បែបនេះប្អូនសេនការងារនៅកោះយូនអ៊ីត្រូវប្រឈមមុខនឹងចោលទឹកមានគ្រោះថ្នាក់ខ្លះតែគ្រូសាជីឈរនៅស្រុកចាងយូនរាប់រយឆ្នាំមិនមែនឲ្យអ្នកក្រោមបង្គាប់ទៅស្លាប់ដោយឥតប្រយោជន៍ទេដើម្បីឲ្យអ្នកត្រួតពិនិត្យមានសមត្ថភាពការពារខ្លួនគ្រូសាជីអនុញ្ញាតឲ្យមានលក្ខខណ្ឌពិសេសអ្នកណាដែលបងទទួលស្គាល់ហើយព្រមទទួលការងារត្រួតពិនិត្យកោះយូនអ៊ីអាចចូលបណ្ណាល័យគ្រូសាជីជ្រើសរើសយកសិល្បៈមួយមុខឬជំនាញពិសេសគ្រូសាជីឈួតហើយឬនោះជាទ្រព្យសម្ងាត់របស់គ្រូសាអភិជនដើម្បីដណ្ដើមកិត្តិយសហ៊ានចំណាយធំបែបនេះលើមនុស្សក្រៅប្អូនសេនអញជាទេពកោសល្យដែលបងទទួលស្គាល់សិទ្ធិជ្រើសរើសនៅក្នុងដៃអញជាអំណោយដែលមិននឹកស្មាន
ដើមឡើយខ្ញុំគ្រាន់តែឆ្លងកាត់ដើម្បីរកមរតកនៅតែបានសិល្បៈក្បាច់គុនដ៏មានតម្លៃពីគ្រួសារអភិជនចិត្តស្មោះរបស់គ្រួសារជីកូនសិស្សនឹងចងចាំជានិច្ចខ្ញុំទទួលការងារត្រួតពិនិត្យកោះយូនអ៊ីល្អណាស់គ្រួសារជីនឹងមិនធ្វើឲ្យឯងខាតបង់ទេពីថ្ងៃនេះឯងរៀបចំកិច្ចការផ្ទះឲ្យស្រេចថ្ងៃបន្ទាប់មករកបងជីជុងនៅផ្ទះជីខាងជើងក្រុងពេលនោះបងនឹងនាំឯងទៅបណ្ណាល័យដោយខ្លួនឯងសូមអរគុណលោកអ្នកគ្រប់គ្រងឯងជ្រើសរើសគ្រួសារណាគ្រួសារជីទៅធ្វើជាអ្នកត្រួតពិនិត្យកោះយូនអ៊ីកន្លែងនោះចិត្តឈិនជន់វូជាកន្លែងគ្រោះថ្នាក់ឯងគិតច្បាស់ហើយគ្រួសារជីសន្យាឲ្យកូនសិស្សចូលបណ្ណាល័យជ្រើសរើសសិល្បៈក្បាច់គុនមួយប្រភេទក្បាច់ជើងអាចជ្រើសរើសថាហ៊ូថូលីវប៊ូលីហ្វឹងតុយឬស៊ូយូហ៊ុយចាងដែលងាយស្រួលប្រើបើជ្រើសរើសអាវុធមានតែហ្វូលីវជន់ហ្វានិងឌួនមិនដាវដែលអាចប្រើបានគ្រូរស់នៅកន្លែងស្ងាត់តែដឹងពីបណ្ណាល័យគ្រួសារជីដូចជាក្នុងដៃអរគុណគ្រូសម្រាប់ការណែនាំនេះជាថ្នាំឈៀងជីមានឈាមច្រើនថ្នាំពិសេសនេះជួយបំបែកឆ្អឹងពីថ្នាក់ទី3ដល់ទី4អាចចាប់ផ្ដើមត្រៀមបំបែកឆ្អឹងចាំទេថ្នាំថ្នាក់ទី2មានកម្លាំងខ្លាំងត្រូវលេបមួយគ្រាប់រាល់7ថ្ងៃបើប្រញាប់ពេកនឹងធ្វើឲ្យឈាមខូចកូនសិស្សយល់កម្លាំងថ្នាំខ្លាំងណាស់គ្រាន់តែហិតក្លិនឈាមក៏ចង់ចេញពីខ្លួនមិនខុសទេជាថ្នាំថ្នាក់ទី2ក្នុងនោះមានឈៀងជីយូអាចយកទៅលក់ឬឲ្យជាងដៃធ្វើជាដាវប្រើខ្លួនឯងគ្រូសាជីប្រាប់ថាពេលណាទៅកោះអ្នកគ្រប់គ្រងឲ្យទៅជ្រើសរើសសិល្បៈថ្ងៃបន្ទាប់ថ្ងៃឡើងកោះមិនទាន់កំណត់ប៉ុន្មានថ្ងៃនេះឯងនៅសាលាហាត់ប្រាណពង្រឹងឈាមឲ្យបានល្អថ្ងៃក្រោយទៅហាត់នៅទឹកកុំភ្លេចយកឈើមកបើមានបញ្ហាអីមករកខ្ញុំបានអរគុណលោកគ្រូច្រើនណាស់លោកគ្រូរបស់ទាំងនេះជាគ្រឿងជំនួយធ្វើថ្នាំមិនមែនទេខ្ញុំគ្រាន់តែធ្វើម្ហូបលេងទេមិនដឹងលោកគ្រូអាចឲ្យសិស្សខ្លះទេអញធំប៉ុណ្ណឹងហើយនៅចង់ញ៉ាំបង្អែមក្មេងទៀតសិស្សកើតពីគ្រួសារតាំងពីតូចចូលចិត្តរបស់ផ្អែមបែបនេះស្ករគ្រាប់ត្រូវទុកឲ្យខ្យល់ចេញចូលសិនពីថ្ងៃទៀតឯងមកយកវិញអរគុណលោកគ្រូបាក់ទ្វារញ៉ៃញ៉ៃអីអ្នកនៅក្នុងនោះចេញមកឲ្យលឿនបងថ្លៃនេះអត់ចេះចប់សោះម៉ាក់មើលថែមកផងបងថ្លៃឯងធ្វើជាតារាគឺអ្នកនេះហើយថ្ងៃមុនខ្ញុំទៅលក់ត្រីប្រាក់គឺបរិសនេះហើយដែលយកថ្លៃកន្លែងគាត់ច្បាស់ជាមនុស្សរបស់ក្រុមនាគមាសហេតុអីស្រាប់តែបដូរឈ្មោះមកជាក្រុមញ៉ៃញ៉ៃវិញថ្ងៃលក់ត្រីនៅខ្សែក្រវ៉ាត់គាត់មានឆ្លាក់អក្សរកៅឥឡូវបដូរឈ្មោះទាំងអស់មិនមែនពួកនេះជាក្រុមនាគមាសខ្លែងបន្លំអាក្មេងឈោស្ងៀមអីឲ្យចៅហ្វាឈោចាំនៅមាត់ទ្វារត្រជាក់ដូចនេះគេច្រើនគ្នាមិនដឹងមានអ្នកខ្លាំងទេមិនត្រូវឲ្យគេយកម៉ាក់នឹងមកធ្វើជាចំណាប់ខ្មាំងទេត្រូវកិច្ចវេះបងទាំងអស់គ្នាមកហួសហើយមកផ្ទះខ្ញុំមានការអីទេសំរុំអាក្មេងបើកភ្នែកមើលឲ្យច្បាស់តំបន់ស៊ីអាននេះពីថ្ងៃនេះទៅមិនមែនរបស់ក្រុមនាគមាសទៀតទេគឺជារបស់ក្រុមរញ៉ៃញ៉ៃប្រាក់ការប្រាក់រដូវការីថ្ងៃនេះប្រគល់ឲ្យបងប្អូនយើងទៅរដូវផ្ការីកប្រាក់ការប្រាក់បងមិនទាន់ដល់ថ្ងៃកំណត់ទេផ្ទះខ្ញុំមិនទាន់មានលុយទេសូមបងមេត្តាបន្ធូរបន្ថយពេលខ្លះផងគ្មានលុយបើខ្ញុំមិនចាំខុសទេនៅផ្ទះឯងមានប្អូនស្រីម្នាក់មែនទេបើគ្មានលុយបងហឹមចាប់នាងទៅសងបំណុលបងធំខ្ញុំអាចសម្រេចចិត្តបានហាមានតែ400យ៉នទេនៅខ្វះ1000ខ្ញុំនឹងរកបន្ថែមឲ្យបានឆាប់មើលមិនឃើញសោះមុខប្រែប្រួលភ្លាមអាក្រក់អីឯងមានលុយច្រើនម្លេះបងធំមិនជឿទេចូលទៅក្នុងយកលុយដែលលាក់ទុកទាំងអស់ចេញមកខ្ញុំប្រមានឯងកុំបង្ខំឲ្យខ្ញុំទៅឆែកខ្លួនឯងបើមិនដូច្នេះទេឈប់ថាអាក្មេងនេះមានលុយច្រើននៅក្នុងហោប៉ៅក្នុងផ្ទះប្រកាសជាលាក់ទុកច្រើនទៀតខ្ញុំថាឈប់នោះគឺ3ថ្ងៃទៀតយកលុយដែលនៅសល់ទៅឲ្យក្រុមរញ៉ៃញ៉ៃហួសពេលផលវិបាកឯងទទួលឯងមានសំណាងហើយម៉ាក់បិទទ្វារឲ្យចិត្តកុំចេញមកឲ្យសោះ
លោកម្ចាស់តូចអាក្មេងនោះមានតែ$400ទេក្នុងផ្ទះប្រកាសជាលាក់លុយទៀតហេតុអីស្រាប់តែទុកគាត់ងាយដូច្នេះយើងខ្ចីឈ្មោះក្រុមរញ៉េញ៉ៃដើម្បីរកលុយហើយធ្វើឲ្យទឹករលកញ៉េញ៉ៃនេះជាការល្អហើយកុំឲ្យបាត់បង់ធំដោយសាររឿងតូចចាំ3ថ្ងៃទៀតពេលអាក្មេងនោះយកលុយទៅឲ្យក្រុមរញ៉េញ៉ៃអញថាគេនឹងមានប្រតិកម្មយ៉ាងណាខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំគិតថាលោកម្ចាស់តូចប្រហែលជាបាត់បង់លុយច្រើនហើយអញធ្វើការឲ្យក្រុមនាគមាសប៉ុន្មានឆ្នាំហើយឆ្លើយមក4ឆ្នាំពេញតាំងពីក្រុមនាគមាសដាក់ទង់នៅស្រុកឆាងយុនថ្ងៃដំបូងខ្ញុំត្រូវបានលោកម្ចាស់ចាស់ទទួលយកមកក្រោមការដឹកនាំប៉ុន្មានឆ្នាំនេះខ្ញុំតាមលោកអស់ពីចិត្តមិនខ្លាចស្លាប់ទេលោកម្ចាស់តូចអូក៏យូរដែរតែបើខ្ញុំប្រាប់អ្នកថាកងរាជនាគមាសមិនមែនកើតតែ4ឆ្នាំមុនទេតែកើតតាំងពី10ឆ្នាំមុនឪពុកខ្ញុំនៅស្រុកថ្មរៀបខេត្តខ្វាងវូបានបង្កើតក្រុមនេះឡើងពិតណាស់ពេលនោះមិនទាន់ឲ្យកងរាជនាគមាសទេរឿងនេះអ្នកក្រោមបង្គាប់នេះមិនដែលឮទេអ្នកមិនដឹងទេព្រោះក្រៅពីខ្ញុំនិងឪពុកខ្ញុំអ្នកដែលដឹងរឿងនេះស្លាប់អស់ហើយកាលនៅស្រុកថ្មរៀបខ្ញុំចាប់ចិត្តកូនស្រីអ្នកមានម្នាក់ដែលទើបឈឺរាងស្អាតមុខមាត់ល្អខ្ញុំក៏ចាប់នាងទៅបំផ្លាញកិត្តិយសនាងក្រោយមកខ្ញុំទាលុះពីឪពុកនាងពេលនោះគេនិយាយថាគាត់មានបងប្រុសម្នាក់នៅវិហារផ្កាយចាំងជើជាសិស្សផ្ទាល់ជំនាញដល់កំពូលអំបិលដូច្នេះខ្ញុំសម្រេចចិត្តយកលុយហើយសម្រាប់គ្រួសារនោះចោលទាំងស្រុងដើម្បីកុំឲ្យមានដានយប់នោះឪពុកខ្ញុំនាំខ្ញុំទៅសម្រាប់បងប្អូនចាស់36នាក់ក្នុងក្រុមកាត់ក៏ពួកគេម្នាក់រួចយកលុយរត់មកស្រុកពវែងទើបមានកងរាជនាគមាសលោកម្ចាស់តូចលោកម្ចាស់តូចលោកប្រាប់ខ្ញុំរឿងនេះធ្វើអ្វីអ្នកក្រោមបង្គាប់ស្មោះត្រង់នឹងលោកចាស់គ្មានចិត្តពីទេស្មោះត្រង់នៅលើលោកនេះមានតែមនុស្សស្លាប់ទេដែលគួរឲ្យទុកចិត្តម្យ៉ាងទៀតខ្ញុំទើបតែឲ្យឱកាសអ្នកបើអ្នកឆ្លាតខ្ញុំមិនខ្វល់ទុកជីវិតអ្នកទេអកុសលអ្នកដូចឪពុកខ្ញុំថាលោកស្រីស្អាតហើយល្ងងដូចជ្រូកគ្មានតម្លៃអភិវឌ្ឍទុកអ្នកនៅតែរំខានការធំរបស់ខ្ញុំលោកម្ចាស់តូចសូមនិយាយល្អពួកខ្ញុំនឹងរត់ចេញយប់នេះមិនត្រឡប់មកស្រុកពវែងឬផ្ទះណានសៀងទេយឺតពេលហើយត្រូវបន្ទោសក្រុមរំខានរលកសំណាងយើងរកលុយបានគ្រប់ហើយនៅស្រុកពវែងចាំតែបើកទឹកដីថ្មីទៅសប្បាយតែបើនឹងចាក់ចេញច្បាប់ចាស់មិនអាចបំបាក់បានទេកៅនានអ្នកកៅនានចង់សម្លាប់ពួកយើងបាំងមាត់ខ្ញុំស្លាប់ហើយបងប្អូនប្រយុទ្ធគឺស្រមោចក៏ហ៊ានប្រឆាំងមេឃហាហាហារត់ល្ងងណាស់នៅកងរាជនាគមាសអស់ប្រមាណឆ្នាំអ្នកណាហ៊ានបង្ករឿងនៅទឹកដីក្រុមរំខានរលកខ្ញុំចេញទៅមនុស្សនេះឈាមរបស់គាត់ស្ដើងដូចទើបចូលដំណាក់ចម្រាញ់ឈាមតែវិធីបញ្ជូនធម្មពលចម្លែកនេះអាចប្រកួតនឹងខ្ញុំដែលចម្រាញ់ឈាមពេញលេញដោយមិនចាញ់អ្នកជានរណាឪពុកខ្ញុំគឺកាហ្វូនៃកងរាជនាគមាសឈានដល់អំបិលជ្រៅច្រើនឆ្នាំលោកពិតជាចង់ប្រយុទ្ធស្លាប់រស់ជាមួយកងរាជនាគមាសមែនទេគឺខ្ញុំមិនផ្លាស់ឈ្មោះមិនផ្លាស់នាមខ្ញុំគឺសិនអឺដាវអនុមេដឹកនាំក្រុមរំខានរលកវីពួកអាក្រក់កងរាជនាគមាសអ្នកលឿនណាស់របៀបចលនានេះក្រៅពីវិធីបញ្ជូនធម្មពលគាត់ក៏មានរបៀបចលនាដែរសូម្បីតែជ្រុងអោក៏មិនអាចប៉ះមិនបានអ្នកដប់អាក្រក់ផ្លូវរងរបួសធ្ងន់កម្លាំងបាត់បង់ទៅ80ចង់រត់ក៏ពិបាកលោកបងសូមទុកជីវិតខ្ញុំបើលោកអត់ទោសកងរាជនាគមាសសុខចិត្តថ្វាយប្រាក់100តាលបងឲ្យសង្គ្រោះជីវិតខ្ញុំផងខ្ញុំមានរឿងធំមួយប្រាប់នៅស្រុកឆាងយុននេះមានកន្លែងល្អមួយពេកហើយមើងងាយគេក្បាច់ដាវខ្លីបរិសុទ្ធចាស់នេះទោះមិនទាន់បើកច្រវឹកហាត់ឆ្អឹងក៏ដោយតែឈាមក្នុងខ្លួនគាត់ខ្លាំងណាស់បើគ្មានក្បាច់ដែកនិងក្បាច់រមនាគទេខ្ញុំចាញ់គាត់ហើយ
យប់នេះប្រហែលជាខ្ញុំដួលទៅហើយតែសំណាងល្អគ្មានអ្វីកើតឡើងទេប្រាក់ទាំងនេះច្បាស់ជាពួកគេរឹបអូសពីអ្នកក្រនៅយប់នេះមុនពេលរត់គេចគេធ្វើក្រោមឈ្មោះក្រុមលួនបូដើម្បីទារប្រាក់ការពីដើមការីករួចប្រគល់ឲ្យក្រុមលួនបូពេលនោះគេនឹងប្រឈមមុខនឹងរឿងអាក្រក់ដែលគ្មានផលចំណេញអ្នកក្រដែលមិនអាចសង្លុយនឹងមានផលវិបាកអ្វីគាត់ចង់ច្របាច់ខ្ញុំគឺធ្វើអាក្រក់បែបនេះសមនឹងទទួលទោសគួរឲ្យស្ដាយណាស់រកមិនឃើញក្បាច់ជើងរបស់គាត់បើបានវាខ្ញុំអាចសិក្សាបន្ថែមពេលនោះខ្ញុំគ្មានចំណុចខ្សោយទៀតទេបងស្រីទី2ឆ្នាំពិសេសដែលរងទុក្ខពីការវាយប្រហារស្រាលឆ្នាំនេះខ្លាំងណាស់ដូចលេបធ្យូងក្តៅឲ្យខ្ញុំរុញចេញឈាមដូចបារតបរិមាណឈាមកើនឡើង7 ដងបើលេបប៉ុន្មានគ្រាប់ទៀតអាចវឹកហាត់ឆ្អឹងបានពេលនោះទៅកោះយុនស៊ីដើម្បីយកកំណប់កាន់តែមានសង្ឃឹមលេបថ្នាំហើយតែពិន្ទុព័ត៌មានមិនប្រែប្រួលទេមើលទៅត្រូវចាប់សត្វធម្មជាតិផ្ទាល់ទើបអាចបង្កើនពិន្ទុយប់មិញខ្ញុំដោះស្រាយកើនៀនហើយពួកអ្នកមូលដ្ឋានទាំងនេះសុទ្ធតែខូចខើឥឡូវនេះមិនត្រូវធ្វេសប្រហែសទេព័ត៌មានថ្ងៃនេះបានធ្វើបច្ចុប្បន្នភាពហើយព័ត៌មានទី1ក្រុមជីនឡុងកំពុងចាញ់ក្រុមលួនបូមេក្រុមកាហ្វូសម្រាប់ចិត្តលាក់ខ្លួនរងចាំឱកាសតែកាហ្វូដឹងថាកូនប្រុសគាត់កើនៀនមានផ្ទៃពោះខ្លាចត្រូវគេសម្លាប់ចោលឥឡូវនេះគាត់កំពុងលាក់ខ្លួនជាមួយអ្នកចំណិត 2-3 នាក់នៅផ្ទះទី5ក្រៅក្រុងផ្ទះទី5ក្រៅក្រុងនោះមិនមែនជាផ្ទះទេរបស់ទៀនអ៊ូហ៊ូទេក្រុមជីងឡុងចាញ់ហើយកើនៀនក៏ស្លាប់ដោយសារខ្ញុំកាហ្វូជាកញ្ជ្រោងចាស់មិនរត់ចេញពីស្រុកឆាងយុនទេតែទៅលាក់ខ្លួននៅផ្ទះទៀនអ៊ូហ៊ូគាត់រងចាំអ្វីទៀនភីងអានឬទៀនអ៊ូហ៊ូជាអ្នកចំណិតរបស់កាហ្វូច្បាស់ជាដឹងពីអត្តសញ្ញាណរបស់ទៀនភីងអានគាត់ជាមេតបរាប់រយនាក់និងជាអ្នកជំនាញកម្រិតលីនជីនបើរងចាំទៀនភីងអានត្រឡប់មកវិញហើយជួបជាមួយកាហ្វូពេលដឹងថាការស្លាប់របស់ទៀនអ៊ូហ៊ូនឹងកើនៀនតាក់ទងនឹងខ្ញុំអ្នកជំនាញកម្រិតលីនជីននឹងសងសឹកខ្ញុំនឹងទប់ទល់ដោយរបៀបណាមិនត្រូវអង្គុយរងចាំស្លាប់ទេត្រូវតែវាយប្រហារមុនកាត់ឫសគល់ត្រូវគិតរកផែនការល្អប្រើអ្នកដតីសម្លាប់សូមអរគុណលោកម្ចាស់សូមលោកអាយុវែងនិងមានប្រពន្ធច្រើនសួរអ្នកបន្តិចបើឆ្លើយល្អនឹងឲ្យលុយអ្នក 10000លោកម្ចាស់សួរមកខ្ញុំនឹងឆ្លើយគ្រប់យ៉ាងប៉ុន្មានថ្ងៃនេះតើមានមនុស្សចម្លែកមកស្នាក់នៅផ្ទះនោះទេមាន2-3ថ្ងៃនេះមានបរិសុទ្ធចម្លែកចូលទៅច្រើនអ្នកមើលទៅគួរឲ្យខ្លាចមិនមែនជាអ្នកស្រុកទេគេបិទទ្វារមិនចេញមិនដឹងថាមានប៉ុន្មានអ្នកទេអរគុណលោកម្ចាស់លោកចាងយល់ថាឯងចេញទៅយប់មិញការងារផ្ញើសម្បត្តិហត់នឿយសម្បត្តិទៅកងទ័ពឡុងសៀងតាមមេក្រុមគាត់មានទំនាក់ទំនងក្នុងជួរតបចង់ឲ្យកងទ័ពមកសងសឹកក្រុមលួនបូល្អណាស់ពេលនោះខ្ញុំនឹងដោះស្រាយជាមួយក្រុមលួនបូនេះឲ្យស្ងាត់មេក្រុមថាអ្នកនោះមិនមែនធម្មតាទេត្រូវចាំដំណឹងឯងបិទមាត់ឲ្យជិតមិនខុសពីការស្មានទេកាហ្វូបានរួមដៃសម្ងាត់ជាមួយធានភីងអានពេលដែលមេតបរាប់រយនាក់នៃរងសៀងជន់ដំណាក់កាលមីងជីងត្រឡប់មកវិញទីតាំងខ្ញុំនឹងជាប់គាំងដាច់ខាតត្រូវតែស៊ើបការពិតច្បាស់សិនទើបសម្រេចចិត្តញ៉ោឲ្យខ្ញុំវិលមុខណាស់អង្គុយផឹកតែបន្តិចមិនបានទេបងឲ្យភ្លើងចេះចិញ្ចាំហើយខ្ញុំថាយើងគួរលះបង់ទ្រព្យនេះចោលរត់ទៅវិញល្អជាងយកលុយមាសទៅពួននៅទីតាំងតូចនៅណានសៀងហ្វូរងចាំខ្យល់ស្ងប់ថ្ងៃក្រោយនៅមានឱកាសងើបឡើងវិញទេរងចាំខ្យល់ស្ងប់ដានៀនទើបស្លាប់រឿងនេះមិនទាន់គិតគូរទេខ្ញុំរត់គេចខ្លួនដូចកន្ទុយកណ្ដុរតើថ្ងៃក្រោយឈរឈ្មោះយ៉ាងដូចម្ដេចបងឲ្យរឿងដានៀនមានអាកំបាំងមិនមែនជាក្បាច់គុណរបស់ក្រុមលួនពោទេប្រហែលជាមានអ្នកជំនាញឆ្លងកាត់ធ្វើមិនសមហេតុផលទេច្បាស់ជាត្រូវក្រុមលួនពោដ៏ថោកទាបនោះវាសម្រុកសម្លាប់ប្រឌិតរឿងអ្នកជំនាញឆ្លងកាត់គ្រាន់តែចង់បង្ខំខ្ញុំឲ្យចាក់ចេញពីស្រុកឆាងយុនខ្ញុំស្លាប់ក៏មិនព្រមតាមគេដែរជប់និយាយទៀតទៅបន្ទប់ចំហៀងឲ្យខ្ញុំនៅស្ងាត់រឿងនេះគ្មានការចរចាទេជិត20ឆ្នាំហើយតើជីវិតនេះអាចឡើងដល់ដំណាក់កាលហ៊ូជីងឬសូម្បីតែចាងជីងបានទេ
សុទ្ធតែអាស្រ័យលើឱកាសនោះកន្លែងដ៏គួរឲ្យស្អប់នេះមានតែអ្នករំអាយុក្រោម30ឆ្នាំទេដែលអាចចូលបានខំបណ្ដុះបណ្ដាលធនធានអស់10ឆ្នាំសង្ឃឹមថាកៅនាងនឹងអាចគូសទ្វារឡានគូមុនអាយុ30ដើម្បីយកឱកាសមកឲ្យខ្ញុំតែអានេះជាមនុស្សឥតប្រយោជន៍មិនអាចទ្រទ្រង់បានឥឡូវនេះថែមទាំងបាត់បង់ជីវិតទៀតស្ទើរតែបំផ្លាញផែនការធំរបស់ខ្ញុំសំណាងល្អដែលមេឃមិនបិទផ្លូវធានភីងអានអាយុ29បានហាត់ឡានជិននឹងមានក្បាច់រឹងមួយទៀតសំជាងកៅនាងសម្រាប់ទីកន្លែងនោះផ្ញើសម្បត្តិទៅគាត់ខ្ញុំមិនជឿថាគាត់មិនចាប់អារម្មណ៍ទេព្រោះនោះជានរណាគ្រោះថ្នាក់ណាស់ពិតជាអ្នករំស្ងាត់មែនការយល់ឃើញនឹងប្រតិកម្មលើសពីមីងជីងសំណាងដែលមានជីងហុងយូឡុងបើមិនដូច្នោះទេច្បាស់ជាត្រូវកៅហ្វូរកឃើញហាពូឈុយតូអាលីវអាហាអាយ៉ាអញស៊ីផឹកសបាយទុកឲ្យខ្ញុំម្នាក់ឯងស៊ីខ្យល់ហើយហេចាំវិញខ្ញុំឈ្នះលុយអញទាំងអស់គ្នាមើលអូយព្រះអើយអាណាមកពីណាមិនចេះខ្លាចមករករឿងក្រុមលួនពោអស់ជីវិតហើយឬមានរឿងអីលីវសានណេណាមេទី2មិនដឹងអ្នកណាគប់មកទេបងប្អូនទៅប្រាប់មេក្រុមរកឃើញកន្លែងពួនរបស់កៅហ្វូហើយកៅហ្វូកូអ៊ីតាណាមីនរេដេញកុំឲ្យអាចាស់នោះរត់រួចកៅហ្វូពួនយ៉ាងលាក់លៀមច្បាស់ជាមានរបស់មានតម្លៃហើយអស់សំណាងមិនបានសំបីតែកាក់មួយច្បាស់ជាកៅហ្វូយកទៅជាមួយមិនអីទេធ្វើឲ្យកៅហ្វូរបួសធ្ងន់ក៏គ្រប់គ្រាន់ហើយដកថយដាវធំរបស់អ្នកគ្រប់គ្រងឈុយមិនខុសឈ្មោះទេចាំមើលពេលខ្ញុំបានឱកាសខ្ញុំនឹងដកកម្រាមដៃទាំង10របស់ឯងម្ដងមួយដាវហោះរបស់ខ្ញុំក្រុមលួនពោដាវធំរបស់ឯងបំផ្លាញមូលដ្ឋានខ្ញុំបំផ្លាញឱកាសខ្ញុំនឹងចាប់ឯងឲ្យបានឯនឹងអ្នកនៅក្នុងក្រុមកូឡុងបាត់អស់ហើយឬប្រកាសណាស់ពួកលួនពូគេវីកុងវីស្កូតាំងពីព្រលឹមអាចជើហ្វាយកាគេថាខ្លាំងណាស់ក៏បាត់ដែរលិថាត្រូវពួកមេក្រុមលួនពូឡំពាត់ដួលរងរបួសធ្ងន់កៅហ្វូបាត់ហើយមិនត្រូវទេព័ត៌មានថ្មីប្រាប់ថាគាត់នៅរស់លួនពូគិតថាកៅហ្វូខ្លាយជាឆ្កែវង្វេងចេះតែផ្សាយពាក្យចាំអារាមចង់ធ្វើជាធំនៅក្រៅក្រុងនេះល្អសម្រាប់ខ្ញុំលួនពោកំពុងជួយខ្ញុំយកបាបកៅហ្វូបាត្រឡប់មកវិញក៏តែងតែរកគេមុនព័ត៌មានទី1កៅហ្វូត្រូវដាវធំធ្វើឲ្យរបួសរត់ចេញពីស្រុកឆាងយុនទៅប៉ុស្តិ៍ណានសៀងគាត់ស្បត់ថាពេលរបួសជានឹងត្រឡប់មកបំផ្លាញលួនពោវិញដូចខ្ញុំគិតព័ត៌មានទី2សម្បត្តិកៅហ្វូទៅឲ្យឡុងនន់ជុននឹងទៅដល់ដៃទៀនភីងអានទៀនភីងអានរួចមិនយូរក៏ចេញដំណើរត្រឡប់មកស្រុកឆាងយុនវិញដាវដែកដែលព្យួរពីលើក្បាលទីបំផុតនឹងធ្លាក់ចុះបើគាត់រកតែលួនពោក៏ល្អតែបើដឹងថារឿងទៀនអ៊ូហ៊ូតាក់ទងនឹងខ្ញុំមិនអាចយកសុវត្ថិភាពម៉ាក់នឹងមូទៅភ្នាល់ទេព័ត៌មានទី3ដាវអាចកំបាំងដែលអ្នកបានគឺជាកូនសោបើកទឹកដីរឿងព្រេងរាប់ថយក្រោយ349ថ្ងៃទឹកដីរឿងព្រេងរបស់ដែលហួសពីការយល់ដឹងកាន់តែច្រើនពេលវេលាជិតមកដល់ត្រូវតែរុញកម្លាំងដល់ថ្នាក់លាន់គឺមុនពេលទៀនភីងអានត្រឡប់មកមុននោះត្រូវនាំគ្រួសារចូលក្នុងក្រុងឲ្យបានសុវត្ថិភាពកុំឲ្យមានរឿងយប់យូរគ្រឹះរឹងមាំណាស់បងប្អូនសេនដែលល្បីថ្មីនេះមែនទេខ្ញុំខាងឆេងជាអនុប្រធានលួនពោ
អូអនុប្រធានថាងគឺឈ្មោះយូហើយបងប្អូនសេនរាក់ទាក់ណាស់ខាងមុនមកមិនអញ្ជើញដើម្បីប្រាប់រឿងមួយចាប់ពីពេលនេះទៅស៊ីវជីងវ៉ាន់នឹងស្ថិតនៅក្រោមការគ្រប់គ្រងលួនពោបងប្អូនសេនជាសាច់ញាតិមិនបាច់បង់ថ្លៃសន្តិភាពទេតែបើមានអ្វីមិនសមរម្យសូមអភ័យទោសមើលទៅគេស្រាវជ្រាវខ្ញុំច្បាស់ណាស់អនុប្រធានថាងរាក់ទាក់ពេកចំណាយក្រុមកូឡុងបាត់ហើយបងប្អូនសេនមិនទាន់ដឹងទេគេធ្វើអាក្រក់ច្រើនក៏ត្រូវវិនាសដឹងថាមិនអាចឈ្នះលួនពោក៏ព្យាយាមក្លែងឈ្មោះយើងរកលុយស្រាប់តែប៉ះនឹងអ្នកខ្លាំងម្នាក់ដែលឆ្លងកាត់សម្លាប់ចៅហ្វាយក្មេងកាលនាមភ្លាមអញ្ចឹងទេអ្នកខ្លាំងនោះទុកឈ្មោះទេមិនទេគាត់សម្លាប់កៅនានរួចក៏បាត់ទៅចៅហ្វាយយើងដឹងក៏ប្រញាប់ពីប្រហារដកហូតទីតាំងក្រុមកូឡុងអញ្ចឹងទេបងថាងថ្លៃសន្តិភាពគេលេងបានហើយបើមិនអញ្ចឹងទេស្រុកឆាងយុននេះមិនមែនជាជំរំតបទេត្រូវប្រុងប្រយ័ត្នគាត់មានសាវវូស៊ូនៅពីក្រោយមិនត្រូវប្រញាប់ប្រកាសត្រូវទេអ្នកក្រមបង្កប់យល់ហើយបងធំអ្នកណាមកពួកលួនពោគេមិនទាន់បានបង់ថ្លៃសន្តិភាពរដូវការីទេរឿងផ្សេងទេម៉ាក់កុំបារម្ភសូមម៉ាក់រៀបចំរបស់ក្នុងផ្ទះពេលខ្ញុំរកផ្ទះក្នុងក្រុងបានយើងនឹងផ្លាស់ទីលំនៅមិនខ្វល់ពីក្រុមអ្វីនៅក្រៅទេម៉ាក់ថ្ងៃនេះរៀបចំសូមលោកសេនមកខាងនេះប្រាក់40តើមិនអាចទិញផ្ទះធំ2ឬ3ជាន់បានទេឥឡូវនេះល្អបំផុតគឺរកកន្លែងស្ងាត់ផ្ទះតូចមួយនៅផ្សារតូចលោកស៊ីមើលផ្ទះនេះមានហាងតូចមួយចូលពីនេះទៅបានម្ចាស់ដើមធ្វើហាងកាត់ដេរឥឡូវមានលុយហើយរត់ទៅខាងជើងក្រុងលោកមើលខាងមុខដាក់ទៅ3 4តុកក៏នៅទំនេរដែរខាងក្រោយធ្វើផ្ទះបាយល្អណាស់ប៉ុន្មានថ្ងៃនេះម៉ាក់ធ្វើភួយបានល្អដូចខ្ញុំដែរទិញផ្ទះនេះគាត់អាចបើកហាងរកលុយបានមិនអីជាងអង្គុយធុញទេក៏ល្អដែរលោកស៊ីយើងទៅមើលទីធ្លាខាងក្នុងមានអណ្ដូងនេះថ្ងៃក្រោយម៉ាក់នឹងមកមិនបាច់ទៅដងទឹកឯកោដូចរដូវរងាទេហើយនៅចិត្តសួនកាមីមានរឿងអីក៏មានគេជួយផ្ទះល្អខ្ញុំពេញចិត្តប្រាប់តម្លៃពិតមកលោកស៊ីឆាប់រហ័សម្ចាស់ទុកតម្លៃមូលដ្ឋាន22 យ៉ន់ប្រាក់លោកស៊ីតម្លៃនេះខ្ពស់ជាងទីផ្សារ1 2 យ៉ន់ម្ចាស់មានលុយមិនប្រញាប់លក់ទេបើលោកចង់ទិញពិតទុកឲ្យគាត់មួយរយៈខ្ញុំជួយចរចាបន្ថយតម្លៃធានភីងអាចត្រឡប់មកស្រុកចាងយុនវិញគ្រប់ពេលវេលាមានតម្លៃជាងមាសគ្មានពេលឆ្លោះគ្នាទេ22 យ៉ន់ខ្ញុំយកផ្ទះនេះតែមានលក្ខខណ្ឌមួយឯកសារនិងការផ្ទេរសិទ្ធិទាំងអស់ត្រូវធ្វើឲ្យចប់ក្នុង2 ថ្ងៃលោកស៊ីច្បាស់លាស់ណាស់ខ្ញុំយកប្លង់មកយប់នេះយើងដោះដូរលុយនឹងឯកសារឯងឈួតឬអីមានរឿងអីត្រូវប្រាប់អ្នកគ្រប់គ្រងខ្ញុំស៊ីស៊ូហ៊ានមកតាមការណាត់អូលោកស៊ីអញ្ជើញចូលមកហើមអ្នកគ្រប់គ្រងចង់បានប្រាប់រួចហើយលោកមកមិនបាច់ប្រាប់ទេនាំចូលទៅជួបគាត់តែម្ដងអរគុណលោកពូអ្នកគ្រប់គ្រងចង់លោកស៊ីមកដល់ហើយឲ្យគាត់ចូលមកខ្លួនឯងសូមសៀវភៅច្រើនណាស់នេះជាបណ្ណាល័យគ្រូសាជីហើយជីចង់អង្គុយនៅទីនេះបានទូនីតិគាត់មិនមែនធម្មតាទេចូលមកខ្ញុំស៊ីស៊ូហ៊ានជម្រាបសួរអ្នកគ្រប់គ្រងជីកុំរវល់នឹងពិធីទាំងនេះ
មកហើយចាប់ផ្ដើមតែម្ដងសៀវភៅនៅលើធ្នើគឺជាក្បួនច្បាប់ដែលគ្រូសាជីប្រមូលទុកទាំងវិធីប្រយុទ្ធជំហរនិងលាក់កំបាំងឯងអាចអានដោយសេរីជ្រើសរើសយកមួយដែលសមនឹងចិត្តឲ្យពេលកន្លះម៉ោងបាត់សុទ្ធតែក្បួនមូលដ្ឋាននិងអាវុធសាមញ្ញសូម្បីតែក្បួនព្រួញលាក់ក៏មានចំណុចខ្សោយច្រើនក្បួនពិតប្រាកដលាក់នៅកន្លែងសម្ងាត់ជាងតែមិនអីទេមានប្រព័ន្ធនៅដៃក្បួនណាក៏អាចធ្វើឲ្យភ្លឺស្វាងបានទុកវាចោលសិនអ្វីដែលខ្ញុំខ្វះគឺក្បួនប្រយុទ្ធចិត្តដៃបារ៉ុកមិនឃើញក្បួនសំទេយកក្បួនខ្យល់ប្រេះជើងមកបំពេញចន្លោះឯងបងស៊ីសៀវភៅនៅលើធ្នើគឺជាក្បួនដែលប្រមូលពីកន្លែងផ្សេងជាក្បួនល្បីតែខូចខាតច្រើនមិនជាប់គ្នាបើហាត់ដោយបង្ខំងាយនិងវង្វេងអរគុណអ្នកគ្រប់គ្រងដែលប្រាប់ក្បួនឈាមរត់នេះស្មុគស្មាញជាងក្បួនមុនច្រើនពិតជាក្បួនខូចដ៏ខ្ពស់បើជាក្បួនខូចមិនដឹងប្រព័ន្ធអាចគណនាបន្តបានទេមិនដឹងថាធ្វើបានទេសាកមើលសិនចាំដឹងរកឃើញសារពើវិជាដែលអាចសន្និដ្ឋានបានគឺសារពើដៅហោះព្រះច័ន្ទចុងខែតើចង់សន្និដ្ឋានទេព័ត៌មានមិនគ្រប់គ្រាន់ទេត្រូវការ15ថ្ងៃទើបអាចបើកសន្និដ្ឋានបានអាណយណាស់ព័ត៌មានមិនគ្រប់បើមានគ្រប់សន្និដ្ឋានសារពើខូចទាំងនេះបានប៉ុន្មានមុខកម្លាំងខ្ញុំនឹងកើនឡើងខ្លាំងណាស់មកពីសាលាធំកាលពី100ឆ្នាំមុនគឺវិជាកម្លាំងនិងវិជាជើងឯកលើលោកវិជាកម្ពុជាពីវត្តពុទ្ធសាសនាសម័យមុនសាលាទាំងនេះមានមូលដ្ឋានគ្រឹះខ្លាំងណាស់គួរឲ្យភ្ញាក់ផ្អើលមកពីសាលានេសាទសមុទ្រវិជានេះនៅសល់តែផ្នែកសំខាន់ពាក់កណ្ដាលមុនឈានដល់ថ្នាក់ខ្ពស់អាចរៀននេសាទបង្ពាន់ក្រោយមានកម្លាំងអាចរៀនលាក់ខ្លួននាគក្រោយមានវិញ្ញាណអាចរៀនអ្នកចាស់នេសាទសមុទ្រឃើញពាក្យទាំង3នេះនៅក្នុងបណ្ណាល័យគ្រូសាជីតើសាលានេះមានទំនាក់ទំនងជាមួយគ្រូសាជីនៅស្រុកឆាងយុនទេលោកអ្នកគ្រប់គ្រងសួរថាសារពើអ្នកចាស់នេសាទសមុទ្រនេះមកពីណាអត់មានអ្វីទេធ្លាប់មានចោរប្លន់ដោះស្រាយក្រុមហ៊ុនយើងអ្នកក្រមដោះស្រាយរួចយកពីចៅដែលដួលម្នាក់អញ្ចឹងទេរកឃើញតម្រុយហើយតែវាជាផ្លូវស្លាប់តើលោកអ្នកគ្រប់គ្រងដឹងទេសាលានេសាទសមុទ្រដែលគេសរសេរក្នុងកំណត់ត្រានេះជាសាលាអ្វីមិនដែលឬទេពេលវេលាមិនគ្រប់ទេបងប្រុសសេនកុំខាត់ពេលលើសៀវភៅចាស់នេះប្រញាប់ជ្រើសរើសទៅខ្ញុំជ្រើសហើយយកសារពើអ្នកចាស់នេសាទសមុទ្រនេះប្រកាសទេបងប្រុសសេនខ្ញុំប្រាប់អ្នកមួយម៉ាត់គ្រូសាជីធ្លាប់មានកូនចៅប៉ិនប្រសពហាត់សារពើខូចទាំងនេះតែចុងក្រោយមិនអាចហាត់ចេញអ្វីបានទេវិជាខូចខ្វះផ្លូវទៅមុខអ្នកគិតច្បាស់ហើយឬប្រកាសទេលោកអ្នកគ្រប់គ្រងមិនដឹងទេខ្ញុំមិនទាន់វិជានៅសាលាហាត់ប្រាណខ្ញុំមិនទាន់ចេះច្បាស់ទេខ្ញុំមិនទាន់គិតហាត់វិជាផ្សេងទេម្យ៉ាងទៀតលោកអ្នកគ្រប់គ្រងដឹងថាខ្ញុំមកពីគ្រួសារអ្នកនេសាទសារពើអ្នកចាស់នេសាទសមុទ្រនេះមានវិធីចាប់ត្រីក្នុងទឹកប្រហែលជាមានប្រយោជន៍សម្រាប់ខ្ញុំហាអញ្ចឹងទេភ្លេចថាអ្នកជាកូនអ្នកនេសាទអញ្ចឹងពេលនាំអ្នកទៅកោះយូនីខ្ញុំនឹងឲ្យទុកអំពើមួយក្រៅពីពេលល្បាតមិនអនុញ្ញាតឲ្យប្រើទេតែខ្ញុំអនុញ្ញាតឲ្យអ្នកប្រើពេលទំនេរទៅនេសាទបើញ៉ាំក៏បានលក់យកលុយជួយគ្រួសារក៏បានស្រេចតែអ្នកអរគុណលោកអ្នកគ្រប់គ្រងហើយជ្រើសរួចទៅថ្ងៃស្អែកទៅកំពង់ផែវិជាអាចកំបាំងនឹងវិញ្ញាណលើដាវដៃប្រមូលព័ត៌មាន15ថ្ងៃខ្ញុំចង់ឃើញថាវិជាសាលានេសាទសមុទ្រនេះមានអាចកំបាំងអ្វីកូនទី6មកហើយពីថ្ងៃមុនមិនឃើញមកសាលាទេថ្ងៃនេះចង់ញ៉ាំបាយទេមិនបាច់ទេខ្ញុំយករបស់បន្តិចទៅភ្លាមថ្ងៃនេះមិនញ៉ាំនៅទីនេះទេបាយថ្ងៃត្រង់របស់គ្រូតើត្រីក្រហម2នេះទេបាទល្អណាស់បាយថ្ងៃត្រង់របស់គ្រូថ្ងៃនេះខ្ញុំនឹងធ្វើម្ហូបដោយខ្លួនឯងសំណាងហើយដែលគាត់ហាត់ប្រាណបើមិនអញ្ចឹងទេកន្លែងធ្វើម្ហូបនេះប្រហែលជាមិននៅទេសុំទោសត្រីនេះខ្ញុំនឹងយកទៅឲ្យគ្រូគ្រូបងស្រីធំប្អូនសេនយូរហើយមិនបានជួបពិតជាគួរឲ្យភ្ញាក់ផ្អើលណាស់ខ្ញុំបិទហាត់តែចិត្តកន្លះខែថ្ងៃនេះចេញមកដឹងថាអ្នកប្រើតែ15ថ្ងៃប៉ុណ្ណោះដើម្បីឈានដល់ថ្នាក់ខាងក្នុងបងស្រីសរសើរពេកសូមអបអរសាទរបងស្រីដែលចេញពីការហាត់ដោយជោគជ័យប្អូនប្រុសកុំរាក់ទាក់ពេកប្អូនសេនអ្នកកាន់អ្វីក្លិនឈ្ងុយណាស់ថ្ងៃនេះនៅសាលាហាត់ប្រាណហ្វាងដាវ
ឃើញផ្ទះបាយធ្វើត្រីខ្ញុំខ្ចីចង្ក្រានធ្វើត្រីជាងគ្នានេះចង់ឲ្យគ្រូនិងបងស្រីភ្លុកជំនាញវិជាការពិតជាខ្ពស់ចូលចិត្តញ៉ាំនៅផ្ទះហើយពូកែគ្រប់យ៉ាងសូម្បីតែការគោរពមាតាបិតាក៏ធ្វើដោយខ្លួនឯងគ្រប់យ៉ាងដូចលោកលោយន្តណាស់ត្រីនេះធ្វើឲ្យម្ដាយនឹករឿងចាស់អូនមានចិត្តល្អណាស់ថ្ងៃនេះបានទៅផ្ទះគ្រូសាជីទេបានទៅហើយអញ្ចឹងត្រូវហាត់ឈរជើងឲ្យច្រើនពេលឈាមរត់ខ្លាំងហើយមករកគ្រូចង់មានន័យថាពេលខ្ញុំហ្វឹកហាត់ឆ្អឹងរួចនឹងឲ្យវត្ថុមានតម្លៃជួយខ្ញុំឆ្លងដំណាក់សិស្សយកហើយស្ករគ្រាប់ហារួចហើយនៅក្នុងថង់លើតូយកទាំងអស់ទៅចុះអរគុណគ្រូសិស្សសូមថយក្រោយម៉ាក់ខ្ញុំក៏មិនទាន់ញ៉ាំបាយថ្ងៃត្រង់ដែរម៉ាក់ឆ្ងាញ់ទេឆ្ងាញ់ទេត្រីនេះឆ្ងាញ់មិនអាចថាបានទេ